ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបបណ្ដឹងសូមអរធ្វើប្រតិកម្មតបចំពោះការថ្លែងរបស់លោកសောខេងដែលថានឹងត្រូវធ្វើការកែរដ្ឋធម្មនុញ្ញហើយនឹងត្រូវសិក្សាលើបញ្ហាបុគ្គលកម្ពុជាដែលធ្វើឲ្យប៉ះពាល់ទៅដល់ផលប្រយោជន៍នៃប្រទេសកម្ពុជាទាំងក្នុងនិងក្រៅប្រទេសគាត់បានថ្លែងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាឲ្យគាត់ធ្វើការសិក្សាស្រាវជ្រាវពិនិត្យទៅលើរដ្ឋធម្មនុញ្ញហើយត្រូវធ្វើកំណែទម្រង់វិសោធនកម្មចំនួន7ចំណុចប៉ុន្តែប្រហែលជាត្រូវលើកតែ3ចំណុចទេទី1ពាក់ព័ន្ធទៅនឹងសមាជិកនៃសមាជិករដ្ឋាភិបាលដូចដែលបានបញ្ជាក់ជូនពីមុនមកគឺការតែងតាំងនៅរដ្ឋលេខាធិការត្រូវត្រឹមតែលោកហ៊ុនសែនបានហើយហើយរឿងធំមួយទៀតគឺការពិនិត្យទៅលើឋានៈដឹកនាំរបស់គណៈបកសង្គ្រោះជាតិដែលកំពុងតែធ្វើយុទ្ធនាការយ៉ាងក្តៅគគុកនៅឯក្រៅប្រទេសដើម្បីស្វែងរកនៅការជួយជ្រោមជ្រែងពីប្រទេសជាមិត្តធំៗពីសហគមន៍អន្តរជាតិពីអង្គការសហប្រជាជាតិដើម្បីជួយសង្គ្រោះលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាសង្គ្រោះនៅសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋខ្មែរដែលកំពុងត្រូវរងនឹងការធ្វើទុកបុកម្នេញបំផ្លាញយ៉ាងធ្ងន់ធ្ងរនៅក្នុងប្រទេសកម្ពុជាមុននឹងចូលទៅដល់ការប្រធានបទនេះខ្ញុំសូមរំលឹកបន្តិចលោកហ៊ុនសែនក៏ដូចជាគណៈបកប្រជាជនកម្ពុជាទាំងមូលមន្ត្រីរបស់ខ្លួនគ្រប់ពេលវេលាតែងតែចោទសួរថាលោកប្រធានសំរងស៊ីក្តីគណៈបកប្រឆាំងទាំងមូលនឹងក្តីបរទេសមានដូចជាស្រុតអាមេរិកបារាំងឬក៏អឺរ៉ុបឬក៏អូស្ត្រាលីឬក៏អង្គការសិទ្ធិមនុស្សអន្តរជាតិធំធំនឹងក្តីតើពីដើមឡើយនៅឯណាជាពិសេសកាលពីចំនួន3ឆ្នាំ8ខែ20ថ្ងៃដែលដឹកនាំដោយលោកប៉ុលពតកັບសម្រាប់ប្រជាប្រដ្ឋខ្មែររង្គៀលប្រមាណ3លានអ្នកនោះតើពួកគេនៅឯណាអំលេចមិនមកសង្គ្រោះហេតុអីក៏ពេលនេះលោកហ៊ុនសែនដឹកនាំប្រទេសបែរទៅជានាំគ្នាថាមកសង្គ្រោះកម្ពុជាសង្គ្រោះប្រជាប្រដ្ឋខ្មែរទៅវិញដូច្នេះកុំឲ្យគាត់ចោទសួរទៀតរឿងហ្នឹងចាំនិយាយពេលក្រោយពីព្រោះបន្តិចទៀតហ្នឹងនឹងដល់ខួប7មករារបស់លោកហ៊ុនសែនទៀតហើយប៉ុន្តែឥឡូវនេះកុំឲ្យលោកហ៊ុនសែនចោទសួរទៀតគណៈបកសង្គ្រោះជាតិត្រូវរកជំនួយជាបន្ទាន់កុំឲ្យលោកហ៊ុនសែនសម្លាប់ជីវិតមនុស្សឥឡូវសម្លាប់សិទ្ធសម្លាប់មនសិការសម្លាប់សេរីភាពជាពិសេសគឺសម្លាប់នៅសិទ្ធរបស់ប្រជាពលរដ្ឋខ្មែរចំនួន3លានអ្នកជាងដែលបានបោះឆ្នោតប្រគល់ជូនឲ្យគណៈបកសង្គ្រោះជាតិនៅតាមឃុំសង្កាត់ខេត្តក្រុងស្រុកក៏ដូចជានៅក្នុងរដ្ឋសភាធ្វើចំណាក់ជាតំណាងរបស់ខ្លួនដឹកនាំកិច្ចការងារបែរទៅជាទៅប្លន់យកតំណែងរបស់គណៈបកសង្គ្រោះជាតិទាំងអស់យកទៅហែកចែកគ្នាដូចជាស្រួលស្រួលដល់ហើយដូចជាទៅទេចឹងទៅដូចអត់មានរឿងអីកើតឡើងដូចជាអត់មានគិតថាខ្លួនឯងនឹងធ្វើខុសច្បាប់អីទេណាដូច្នេះគណៈបកសង្គ្រោះជាតិគឺមិនបណ្ដោយឲ្យលោកហ៊ុនសែនធ្វើរបៀបនេះតែប្តីតែប្រដាហើយតាំងស្រែកសួរថាចុះពេលខ្លួនធ្វើទុកបុកម្នេញប្រជាប្រដ្ឋខ្មែរពួកនឹងនៅឯណាឥឡូវគេមកហើយគណៈបកសង្គ្រោះជាតិទៅស្វែងរកមកហើយដល់ពេលគណៈបកសង្គ្រោះជាតិទៅស្វែងរកជំនួយពីអាមេរិកពីអឺរ៉ុបពីសហគមន៍អន្តរជាតិជាទូទៅអង្គការសហប្រជាជាតិជាដើមនេះតាំងចង់ចោទគេថាធ្វើវិធានសនាធ្វើការប្រឆាំងផលប្រយោជន៍របស់ខ្មែរហើយដោយលើកយកឧទាហរណ៍ថាចុះក្រុមគ្រួសារលោកថាក់ស៊ីនមានលោកថាក់ស៊ីនប្អូនស្រីលោកថាក់ស៊ីនលោកស្រីយីងឡាក់ជាដើមត្រូវបានក្រុមយោធានៅក្នុងប្រទេសសៀមធ្វើរដ្ឋប្រហារទម្លាក់ពីអំណាច
រត់ទៅក្រៅប្រទេសមិនដូចក៏គេមិនធ្វើចលនាប្រឆាំងណាមួយចំពោះប្រទេសសៀមចំពោះរដ្ឋាភិបាលសៀមចុះហេតុអីក៏គណៈបកសង្គ្រោះជាតិត្រូវលោកហ៊ុនសែនធ្វើបាបដែរហើយរត់ទៅក្រៅប្រទេសដែរមិនដូចក៏នាំគ្នាខំប្រឹងធ្វើសកម្មភាពវិធានសនាប្រឆាំងចំពោះរដ្ឋាភិបាលហើយដោយចោទថាប្រឆាំងរដ្ឋាភិបាលនេះគឺទៅជាប្រឆាំងផលប្រយោជន៍ជាតិទាំងមូលណាខ្ញុំចង់ធ្វើការវិភាគឲ្យបានច្បាស់លាស់ចំពោះចំណុចទាំងអស់នោះចំពោះរឿងបញ្ហាធ្វើវិសោធនកម្មនេះកាលពីប្រហែលថ្ងៃមុនខ្ញុំបានលើកជាក្តីកង្វល់រួចហើយហើយឥឡូវនេះខ្ញុំឃើញថាវាត្រូវចំពោះចំណុចទី2ចំណុចទី1ដែលខ្ញុំលើកឡើងគឺតកតងទៅនឹងការធ្វើវិសោធនកម្មមាត្រា2មាត្រា55ក៏ដូចជាមាត្រាមួយចំនួនដែលពាក់ព័ន្ធជាមួយនឹងបូរណភាពទឹកដីមានខ្នាតផែនទីមានផ្ទៃកាឡាប្រទេសកម្ពុជាមានសន្ធិសញ្ញាទាំងឡាយទាំងអំបាលម៉ានជាមួយប្រទេសជិតខាងដែលតម្រូវឲ្យលុបចោលដោយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនិងរដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាប៉ុន្តែលោកហ៊ុនសែនគឺមិនព្រមលុបហើយក៏ហក់ព្រះមហាក្សត្រដោយអត់ទោសហើយទីបំផុតលោកហ៊ុនសែនធ្វើសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005ដោយយកសន្ធិសញ្ញាទាំងអំបាលម៉ាននោះយកមកស្របច្បាប់ហើយកាត់ទឹកដីឲ្យយួនដោយស្របច្បាប់មានកោះត្រល់ជាដើមមានទឹកដីតាមបដោយព្រំដែនជាមួយប្រទេសយួនជាដើមគឺត្រូវបាត់បង់ដោយលោកហ៊ុនសែនដោយស្នាដៃលោកហ៊ុនសែននឹងជាកង្វល់ទី1កង្វល់ទី2ដែលខ្ញុំលើកឡើងកាលពីប្រហែលថ្ងៃមុនចំពោះគំនិតនៃការកែប្រែរដ្ឋធម្មនុញ្ញនេះគឺគោលបំណងនៃការពង្រឹងអំណាចរបស់ខ្លួនក្នុងការបន្តអំណាចរបស់ខ្លួនធ្វើយ៉ាងម៉េចកុំឲ្យមានការប្រឆាំងកុំឲ្យមានក្រុមប្រឆាំងកុំឲ្យមានក្រុមជំទាស់នៅក្នុងប្រទេសកម្ពុជាគឺត្រូវធ្វើយ៉ាងម៉េចឲ្យខ្លួនមានឱកាសបានគ្រប់គ្រងអំណាចកាន់អំណាចនឹងតកូនតចៅមួយជីវិតចឹងទៅឥឡូវចំណុចទី2គឺថាដូចជាត្រូវលោកហ៊ុនសែនបានបញ្ជាលោកសខេងសារភាពអញ្ចឹងណាថាឲ្យធ្វើការពិនិត្យចំពោះចំណុចហ្នឹងហើយឥឡូវលោកសខេងថានឹងសិក្សាលើបញ្ហាបុគ្គលជាពិសេសគឺគណៈបកប្រឆាំងតែម្ដងដោយធ្វើយ៉ាងម៉េចនឹងត្រូវដាក់ពួកគេប្រហែលជាអាចនឹងដាក់ពួកគេទៅជាក្រុមឧទាមផងទៀតដែរដែលកំពុងតែធ្វើការងារយ៉ាងសកម្មដើម្បីស្វែងរកជំនួយពីបរទេសពីសហគមន៍អន្តរជាតិដើម្បីទៅសង្គ្រោះប្រទេសកម្ពុជាសង្គ្រោះប្រជាពលរដ្ឋខ្មែរប៉ុន្តែត្រូវលោកហ៊ុនសែនគណៈបកប្រជាជនកម្ពុជាអាចនឹងដាក់ផ្លាក់ជាក្រុមឧទាមផងទៅទៀតហើយគំនិតរបស់គេគឺធ្វើយ៉ាងម៉េចមិនឲ្យមានការធ្វើការងារប្រឆាំងរដ្ឋាភិបាលនឹងទាំងក្នុងនិងក្រៅប្រទេសតែម្ដងដូច្នេះគំនិតទី2ដែលខ្ញុំលើកឡើងគឺថាបរំខ្លាចថាគេកែរដ្ឋធម្មនុញ្ញទៅធ្វើឲ្យអស់មានអ្វីមួយគេហៅថាជាលក្ខណៈប្រជាធិបតេយ្យការដែលយើងដឹងថាប្រជាធិបតេយ្យពាក្យថាប្រជាធិបតេយ្យគឺប្រជាពលរដ្ឋជាធំហើយបោះឆ្នោតរកតំណាងរបស់ខ្លួនទៅធ្វើការងារហើយក្នុងនោះគឺប្រកាសជាមានអ្នកគ្រប់គ្រងអំណាចនិងអ្នកប្រឆាំងនឹងគ្រប់គ្រងអំណាចហ្នឹងហើយនឹងការគ្រប់គ្រងអំណាចហើយប្រឆាំងនៃការគ្រប់គ្រងអំណាចនេះគឺអត់មានអ្វីខុសឆ្គងទេនៅក្នុងច្បាប់នៅក្នុងបែបបទនៃលទ្ធិប្រជាធិបតេយ្យគឺការប្រឆាំងដើម្បីធ្វើយ៉ាងម៉េចឲ្យមានការរីកចម្រើនប្រឆាំងកុំឲ្យអ្នកគ្រប់គ្រងអំណាចប្រព្រឹត្តផ្ដេសផ្ដាសរំលោភអំណាចរំលោភសិទ្ធិសេរីភាពប្រជាពលរដ្ឋណារំលោភសិទ្ធិរំលោភនៅអ្វីដែលជាសក្តីប្រាថ្នារបស់ប្រជាពលរដ្ឋដែលជាម្ចាស់ប្រទេសដូច្នេះនៅក្នុងសង្គមប្រជាធិបតេយ្យអត់មានអ្វីខុសឆ្គងទេប៉ុន្តែក្នុងចិត្តរបស់គណៈបកប្រជាជនកម្ពុជាដែលបង្កើតឡើងដោយលោកហូជីមិញនៅក្នុងប្រទេសចិនហើយដែលគ្រប់គ្រងតំបន់ឥណ្ឌូចិននេះគឺជាគណៈបកកុម្មុយនីសហើយឥឡូវនេះមិនត្រឹមតែកុម្មុយនីសធម្មតាទេគឺផ្ដាច់ការទៅទៀតណាផ្ដាច់ការទៅទៀតដូច្នេះកុម្មុយនីសផ្ដាច់ការទៅទៀតដូច្នេះគឺគេអត់ចង់ឲ្យមានក្រុមប្រឆាំងបកប្រឆាំងអីទេគេថាបកប្រឆាំងក្រុមប្រឆាំងហ្នឹងគឺសុទ្ធតែជាអ្នកបំផ្លាញនៅផលប្រយោជន៍ជាតិប៉ុន្តែយើងមិនដែលបំផ្លាញផលប្រយោជន៍ជាតិពីកាលដោយអ្វីដែលលោកប្រធានសមរង្ស៊ីក៏ដូចជាថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិបានលើកជាសំណួរជូនជនរួមជាតិទាំងហើយថាតើសមរង្ស៊ីកំសខាដែលសញ្ញាឲ្យគេកាត់ទឹកកាត់ដីទៅឲ្យបរទេសដែរឬទេតើសមរង្ស៊ីកំសខាដែលសញ្ញាឲ្យបរទេសចូលមករស់នៅណែនស្រុកខ្មែរនឹងដែរឬទេតើសមរង្ស៊ីនឹងកម្មសខានឹងដែលកាប់បំផ្លាញព្រៃឈើអស់មកដើមដែរឬទេដែលបំផ្លាញសម្បត្តិធម្មជាតិមានលើដីក្រោមដីនៅក្នុងប្រទេសកម្ពុជានឹងម្ដងណាដែរឬទេដែលបដោយឲ្យបរទេសមកទន្ទ្រានយកដីខ្មែរទន្ទ្រានយកដីប្រជាពលរដ្ឋខ្មែរបំផ្លាញភ្នំបំផ្លាញប្រាសាទសម្បត្តិវប្បធម៌ប្រពៃណីរបស់ខ្មែរនឹងម្ដងណាដែរឬទេ
ដូច្នេះនឹងជាសំណួរហើយប្រជាប្រដ្ឋខ្មែរប្រកាសជាអាចឆ្លើយបានថាសមរងស៊ីនឹងកម្មសខានេះគឺមិនដែលតតទៅសោះណាមិនដែលតតទៅសោះដូច្នេះតើការចោតប្រកាន់របស់លោកហ៊ុនសែនដែលថាក្រុមប្រឆាំងបកប្រឆាំងនឹងគឺជាអ្នកបំផ្លាញជាតិបំផ្លាញផលប្រយោជន៍ជាតិនឹងតើបំផ្លាញនៅកន្លែងណាដូច្នេះយើងចង់ជជែកគ្នាឲ្យបានច្បាស់លាស់ចំពោះចំណុចហ្នឹងហើយឲ្យបញ្ញវន្តខ្មែរឲ្យយុវជនខ្មែរឲ្យប្រជាប្រដ្ឋខ្ម
ta ta dương cua chưa lơ ở vậy chưa lơ nổ nè đầm bay ai khuôn ai chưa rư dốc nhẹ đặc nôm là ó trầm trớ không cả đặc nôm bởi tế đặc nôm vì sao chết đặc nôm vì sao phải chết bọt đặc nôm vì sao khuôn ai nó hỏi bàn chung lọ tớ lọc bầu vinh chung phu ca cái bài rập thạc thông bản đồn nhỉ khi nhóm bàn phải chị hỏi ca cái bài rập thạc thông bản đồn cả thứ vì sao tên là ca rập thạc thông bản đồn nhỉ bèo ni cứ khó chắc bập tàng sông khó chắc bập tàng sông phải chạy làng vĩnh cái nạp bạc phải chạy chôn cam phải chạy miên tại học sập làm bay nhẹ tê nó không nồng rọc sập hiếp hai học sập làm bay nhẹ này cứ ọt cổ bì phía bay tê khả nồng ca thư vì sao tạ nạ cam rọc thạ thông mà nồng bà sân chỉ dốc sập hiếp sập thay tạ thư cứ chia sập hiếp khó chạy bạc vì bố nhẹ ọng côi nó không nồng rọc sập hiếp chúng luôn hai sập ra một rút đọc tay tiết nụ tục không nồng cả nạp bạc phải chạy chôn cái đấy cả nạp bạc đọc tay nụ cái đấy cứ sập tại khó chạy bạc tặng ọt vì bố tập plong dốc Asana hà sắp răm, bì kỳ nạ bạc xong cổ chiếc đài là bà chiếc bà rốt bọc nọt ai dàng bất bà cót, dàng sọ lọc chiếc bạc đồng nàng ai sức, đồng nàng ai bà chiếc bà rốt kìa mà được chứ nè bà chọn dọc sắp hiếp sắp ngay từ thứ vì sao tà nạ cam rọt thả thông đến tốt lưu áo vây cả đời cứ khó chiếc bạc thằng sọ chẳng, các nhóm bàn bà chiếc ông bì kà bà rốt bà rốt à lâu chẳng hỏi cô bấm nong mình mến trong tay dọc rương cái price sản phẩm hiếp các bạn để xin đất nôm rồi tha bị bao và phần năng dốt mà thưa cái rồi thắt thông đôi tiếp bị áp đâu thì mình chạm bách to từ sọt từ tiệt mình chạm bách từ tiệt bởi trong đọ các bạn mà xin năng ở tôi thưa được luôn ai bán để sưu bằng phật đọ cho tới rồi lịch hai từ ca nụ rồi lịch hai từ ca ấy từng ông năng hãy đọ cho tới ti bậc xa áp phải giáo chuẩn nuôi ca áp phải giáo rồi rồi nghẹn tiếng nước không rót tha bị bao tiếng nước không rót sập hia tiếng nước cả lái xem xe đọ cho là ở trong này lôi chít ấp phải giỏi đặc biệt năng thử ấy nên cho nên mình chăm bách từ phước cả cái prà đọc tham luận đọc tham tham luận thì nên chẳng cái prà này cứ không bẩm nong tu chỉ đắp sập sàn không bẩm nong tu chỉ đắp sập sàn được chưa nên nhóm ba này gì hay cứ ắt khó tê à lâu tranh hài cả là sàn này trong pua ca tờ lóc tôi trong pua trong này cái đường quanh hà đại thà nó không sống cùng với chia tập tài cứ với chia rót từ miền sức không ca chưa hương nhẹ đầm nang rồi bọc luôn chứ cáp cứ bật chia bật rót chia mà chắc bật tê mình trâm thai chia mà chắc chân áo nụ tê chia mà chắc bật tê mà chắc bật tê hay là thạm thông mình khmai ban chai nhé nè cứ Campuchia trâu bật căn chốt nâu được bó bật chia thập tay sẽ rây bẻ hút bạc cứ mình ai cài bài bán tê chung bố chung lạnh đi hỡi nếu có nông xong cung bật chia thập tay cứ bật chia bật rót chia mà chắc bật tê trâu bật chân áo chứ rư rốt đầm mang rồi bọc luôn vì bố ọt ai miên pê và lia cục con tận đất nôm cái ca nghe và chăm ngay cái ca nghe và tê chết được luôn ai thế có trơ miên cái ca nghe cru xa ra bó cốt có trơ miên cái ca nghe chỉ trả nó không chỉ bút to luôn là bó cốt chẳng có trơ chứ rước rốt đầm nang ra bó luôn tận đất nôm nhẹ nát nhé xâm lên phía trả đất nôm rồi tha bị màu thứ nhẹ nát nhé xâm lên phía tay tật phước bạc trang tập nó tật phước bạc trang tập con tài mình men bên đi tha và chia bó rốt bắt chân nó rước đồng nang ao phơi rót tha bị mát ở phơi bạ phải chăng hay khuôn lên khoa lên cất lên cu lên bả răm lên dọc chân tụ đạn rồi thì cứ phải chia rót nếu tài miên cả tắt và cạnh tam mưa tam bình đất cướp chùm hiên lấy đồng na này nhẹ đặt nón có đôi chỉ bạ phải chăng đôi khi bạ phải chăng cái đấy bạ cướp cướp hôm nay cái đấy cứ chia đồng nang ao phải chia rót trâu tai bẩm ra phải chia rót đó sẽ đầy sọt trắng đòi sự đầy cổ rút hay đòi đồng co phá và dòi bởi chia bởi rốt nâng bởi thị chiết chỉ thùm mình men đầm bay bởi dòi bởi tòa khu nổ tê chẳng bà sân chỉ bởi chia bởi rốt dôn khơi thả mưa khơi thả bác cổ cổ rốt ẩm nạc phư khó nâu cô ca là thị bởi chia bởi tay khó nâu ca xong này ra nó còn cô nâu mai nó bọc luôn rư cọ bởi trắng nâu chấp bắp chiết chỉ phải xem rồi lốp từ lưới chấp bắp rồi thả thông lưới và chia bớt rót khuôn ai để chia mà chắc bớt tê hay chỉ nét đất chỉ nét bớt nó ai nét nút cục cục ông này
cứ miên sứt không cả tỏ và miên sứt không cả tỏ và tránh chỉ bắt tạc cam thua chia nhát thua chia cốt tạc cam xem xem tam chống sập hiệp chạy sai này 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 sập hiệp cả hai nét đẹp đặc non bờ tế đại tập tu sứt pi bờ chia bờ tàu tập tu khó tàu chống quốc mốc bờ chia bờ chống quốc mốc bờ chia bờ hai bạn có trang đôi khi nếu bé đại khuôn sân gia hai quần tay mình toàn chụp đắc non rồi thay bị mát mình men bên ta khuôn ấy mình thưa tập tam ở đây chỉ ca sân gia là bọc luôn thế thưa ở đây để ai thưa tập bán cứ tới bầm rá dọc chân tục đắc dọc phao và giao cho bọc và chia bớt tới đắc tuyển ai rồi thay bị mát thưa chỉ bị xét rụng lắc chấm buộc ca cổ rụp chấm áp cổ rụp phao và giao chiết cổ rụp phao và giao ở và chia bớt chỉ thôm này nâng chia ở đây để chỉ cả tóc và cách ca nghe rồi bọc này cúp cúp ngầm này chỉ cả tập cách ca nghiên này cả nắp bạc và chồng tòa nâng chỉ cả tập cách này và chia bớt mà chia mà chắc bớt thế mình men bao sao ai hai này ai thua ai thua tới nhóm mình khoal nhóm mình kết cú tục ai này ai thua ai tạm trận được thế chẳng so với cả nắp bạc và chia chân dưa loại chúc mắt chồng pu chồng nói năng mình men bên này thác luôn ai ban tập tu sức cục cơm rồi tha bị mà hỡi cặp sầm lập kê tạm chết thưa tục bộ mình đánh kê tạm chết rồi lốp sức kê tạm chết rụm lốp dốc đầy thê kê tạm chất bóng phai sầm bát chiết sầm bát thôn thiên thông mà chiết tiếng lư tức lư đầy lư cô crom đầy crom tức tạm chất và sát phnom pri ấy bóng phai ao kê cọc cả cai ao kê thưa ca roxy từ lư kê đầm nai đã chip kê đầm nai được bóng sát đầy đôn ta không ai tạm chất nè phúc rồi lui tạm chất mân chẳng thế cứ trâu tại tôi tua khó trâu hai bạn phải trang lên tu nịt tí ấy cứ tu nịt tí tạm mưa ปะประชังจิตกายภเนจรบประชีพรจิตกายภเนจรบประชีพรตรุตามมืออ้อลูกได้กระปุ้งแต่ทุกการนั่งตาอ้อลูกทุกการเงี้ยสลบตรำตรุตามบาดบัดประชีพรตายได้หรือตีกรุบพอลไปย่อชีพได้หรือตีกรุบสุดรบประชีพรจิตมาจักประตีได้หรือตีดูชนะสมอายุจมปูจมเล็กนั่งเหมือนแมนมือเมากระหน้าปะประชังท่าจิตปุ๋อุตียมท่าจิตปุ๋อประชังพอลไปย่อชีพหนุ่มตีนั่นนี่จมนักตีมวย จำนวนตีปีเตะตรงตอนนั้นเอาไว้ได้จากการหลุดล้างระบบลูกศรเข็งแต่ท้าเฮ็ดไอ้บ้านที่หลุดทักษิณก็โดยที่หลุดใส่หญิงละตรงครูซาหลุดทักษิณนั่งเตาเกี่ยมแหลกเปี่ยมง่ายที่ทุกตุ๊กบกมันเองเนี่ยปฏิเสธเกี่ยรถตะกร้าปฏิได้มันได้ไล่มันเกี่ยมันตือสวายนิโรกจำนวนปีปฏิเสธตีมาประชังรถท้าบิบาลเซียมไปถึงเชียกับนักปะสงครูเชียดนั่ง คอมนอมคลีตเตอร์แต่เทสแต่ทัศน์สวัสดิ์ไวน์ร็อกจุ่มนุ้ยปีบอร์ตีมกประช่างรถท่าบิบาลเนี่ยคืนนี้นี่ชีสมนัวให้มันตรำแต่เจ้าท่าประช่างรถท่าบิบาลที่ใบตัวชีโยกรุ่งเจี๊ยบมาเลียบตัวเตี้ยโยมาเปียงคลุนตัวเตี้ยนั่งชีจุ่มน้อยมวยได้ออนเมนเทนได้ทอกติดเมนเทนโยกไปเชียบรถขมายหมดฟื้นชีจุ่มนับขมัง คลุนไอ้รวมลบซึ่งไปเชียบรถขมายคลุนไอ้กับสำหรับไปเชียบรถขมายโดยสหเอาไปใส่ยุงขนมขมิ้นยุติทัวไว้ตัวแต่ซอสสำหรับไปเชียบรถขมายอัดกระเตะโดยใช้ไปเชียบรถขมายนั้นเชียดด้วยจีร่งจำแต่ร่องครุ่นหดเราเปิดได้เก็บบ้านอำนาจกรุ๊กร่องอำนาจเป็นไงเก็บกับสำหรับเก็บทัวตกบุกมันเล่นตามจัดเก็บจองดังเจงปิดเตี้ยก็ตามจัดเก็บทัวไอ้ก็ตามจัดเราเปิดได้คลุนปุ๊กเก้ฮะด้วยจีโตรมันเต็งอันตรายจิต เก็บบรรทัดเต้าเกิดไทยอันนับไปเชียบรถขมายพ้องเน่เน่ก้มมาประชังพอไปย้อยไปเชียบรถขมายจังตามเปิดไปเชียบรถขมายนั่นแหละบางพอไปย้อยเอ๊ะเกิดจุยลุยถึงเลียนถึงเลียนถึงเก่าถึงเก่าดอลลาร์โจลตะกระเป๋าหรือบอกปุ๋อลูกเน่โจลตะกระเป๋าหรือบอกปุ๋อลูกเฟื่อเพลาเพลาเมื่อกำลังปะปันไหนเหมือนกำลังปะปันนั่นเน่ปั้นแต่ดักกำรวงจะเอาบอร์ดที่สัตว์กำลังปะปันไหนเห็นที่ตาวิซีออกประมาณจะสตางค์สี่กระ เนี่ยคือที่จะสร้างสิ่งกระจะเพลาสร้างสร้างปัญไตสิลอยกระแล้วจังพอไปย้อนนู่นไปทะเลโจแต่ได้แต่ปุ๋มันไตรปุ๋กรวยปุ๋มันไตรดักน้อมแต่เมียนซึ่งเมียนอำนาจยังไงโดยใช้แบบอัดเมียนจากละไกลน้ำมุ้ยได้ท่าพอไปย้อนไปเชียบรอดเลยปั้นแต่ส้มไปเจาะจูนแต่ดอกจุนรุมเชียแต่ดอกไปเชียบรอดต้องเอาไอ้บ้านเชียบแต่เว้นท่ากระได้อันตรายจีบจ้องหมกจุยไปที่กัมพูชี จ้องหมกจุ้ยไปเชียบรถขมายนี้คือจ้องหมกดอลพอลไปย้อยปิดประคัดอ้อยไปเชียบรถขมายตัววิ่งคณะปะสงครูจิตคือจิตแก้วพเนจรคือจิตตะเจี๊ยคือจิตฉลมคือจิตมดระบอกบองโอนบองโอนจ้องในยีสไดบองโอนมันเมียนเปิล
ឬក៏ត្រូវគេគៀបសង្កត់នៅក្នុងប្រទេសគណៈបកសង្គ្រោះជាតិនិយាយជំនួសបងប្អូនបងប្អូនមើលឃើញអ្វីបងប្អូនស្ដាប់ឮអ្វីតែមិនអាចនិយាយបានគណៈបកសង្គ្រោះជាតិអាចនិយាយជំនួសបងប្អូនបានបងប្អូនរងទុក្ខវេទនាឈឺសាច់ឈឺចិត្តគណៈបកសង្គ្រោះជាតិឈឺជាបងប្អូនទៅទៀតពីព្រោះបងប្អូនទាំងអស់គ្នាគឺជាម្ចាស់នៃគណៈបកសង្គ្រោះជាតិអញ្ចឹងគណៈបកសង្គ្រោះជាតិឈឺហើយមានលទ្ធភាពស្វែងរកអន្តរាគមដើម្បីព្យាបាលដើម្បីទៅសង្គ្រោះបងប្អូនដែលកំពុងត្រូវគេច្របាច់កដែលកំពុងត្រូវគេជន់ដែលកំពុងត្រូវគេមូលដែលកំពុងត្រូវគេអាសាច់ទាំងស្រស់របៀបនេះដូច្នេះមិនមែនគណៈបកសង្គ្រោះជាតិទៅប្រឆាំងផលប្រយោជន៍របស់បងប្អូនជាជនរួមជាតិជាប្រជាប្រទេសនោះទេគឺជាអ្នកស្វែងរកអន្តរាគមទៅសង្គ្រោះកុំឲ្យគេចោទសួរថាពេល3ឆ្នាំ8ខែពួកអាសង្គ្រោះនឹងនៅឯណាពួកអាអន្តរជាតិនៅឯណាណែឥឡូវគេមកហើយមិនបាច់ចោទសួរទៀតទេគេមិនអោយបងប្អូនស្លាប់គេមិនអោយបងប្អូនត្រូវគេអាសាច់គេមិនអោយបងប្អូនត្រូវគេច្បាច់កអោយដាច់ខ្យល់នោះទេឥឡូវកំពុងតែច្បាច់កប៉ុន្តែគេនឹងទៅជួយគេនឹងរកវិធីជួយហើយវិធីនោះគឺប៉ះពាល់ដល់បងប្អូនតិចតួចទេដល់បងប្អូនតិចតួចទេគឺប៉ះពាល់ធ្ងន់ទៅដល់ពួកអ្នកដែលគ្រប់គ្រងអំណាចឧទាហរណ៍ហេតុបានខ្ញុំនិយាយអញ្ចឹងបងប្អូនទាំងអស់គ្នាជាកម្មករជាការពិតបងប្អូនទាំងអស់គ្នាកំពុងតែធ្វើការនៅតាមបណ្ដារោងចក្រនានាបើសិនជាគេបង្កើតនៅគេហៅថាដាក់ពន្ធដារយកពន្ធដារពីការនាំទំនិញចេញពីប្រទេសកម្ពុជាពិតណាស់ពួកគណៈបកប្រជាជនលោកហ៊ុនសែនទៅប្រាប់បងប្អូនថាគណៈបកសង្គ្រោះជាតិទៅប្រាប់គេឲ្យយកពន្ធណាទៅប្រាប់គេឲ្យបង្កកទ្រព្យសម្បត្តិទៅប្រាប់គេឲ្យហាមបិទវីសាបិទទិដ្ឋាការអញ្ចឹងវាប៉ះពាល់ទៅដល់បងប្អូនកម្មករប៉ុន្តែបងប្អូនកម្មកររស់សពថ្ងៃរស់ក្នុងតម្លៃដ៏ទាបបំផុតប្រាក់ខែ100 200ដុល្លារធ្វើការចង់ស្លាប់ចង់រស់ក្នុងមួយអាទិត្យមួយអាទិត្យធ្វើការពេញទាំងអស់ជួនកាល10ម៉ោងជួនកាល2ដល់10ម៉ោងបើកមកបាន200ជាងហើយបើគិតពីរឿងប្រាក់ខែនៅប្រទេសដែលគេមានច្បាប់ទម្លាប់ត្រឹមត្រូវសេរីត្រឹមត្រូវរឿងប្រាក់ខែប៉ុណ្ណឹងធ្វើការមួយថ្ងៃពីរថ្ងៃហ្នឹងបានមកហើយ100 200ដុល្លារហ្នឹងមួយថ្ងៃផងណាដូច្នេះតើការរស់នៅរបស់បងប្អូនយ៉ាងម៉េចបងប្អូនតវ៉ាមិនបានចិនអត់បើកលុយបងប្អូនតវ៉ាចិនវាយបែកក្បាលនៅពេលដែលបងប្អូនតវ៉ានៅក្នុងក្រសួងការងារពួកក្រសួងការងារគេឲ្យបងប្អូនបិទមាត់កុំឲ្យនិយាយទុកឲ្យគេនិយាយជំនួសទាំងអស់ហើយលោកអ៊ិតសំហេងនឹងក្រុមការងារនៅក្នុងក្រសួងហ្នឹងគឺថាបងប្អូនទាំងអស់គ្នាបាននិយាយដល់ខ្លួនឯងហើយគឺទៅដល់គេមិនអោយយើងនិយាយអីផងគេដូចជាមានលក្ខណៈត្រៀមហើយអស់គេនិយាយប្រៅបញ្ចប់សេចក្តីសរុបយកតែម្ដងដូច្នេះតវ៉ាចំពោះចិនវាយបែកក្បាលគេមិនបើកលុយអោយហើយគេរត់បាត់ណាអ្នកខ្លះខំធ្វើការចងងប់ចងងួតដល់ពេលគេថាគេមានបញ្ហាគេរត់បាត់ណែតែទីអត់មានការធានារ៉ាប់រងប្រាក់ខែតិចតវ៉ាមិនបានក្រសួងមិនយកចិត្តទុកដាក់ណាទីបំផុតទៅលោកហ៊ុនសែនទៅចែកសំរុំសបុតទីនោះមកប្រាស់បងប្អូនណាអញ្ចឹងការរស់នៅរបស់បងប្អូនគឺនៅតែលំបាកដល់ពេលដែលខ្ញុំថាបើសិនជាគេដាក់ពន្ធដារគេយកពន្ធដារចំពោះការនាំទំនិញចេញហ្នឹងគឺវាប៉ះពាល់ធ្ងន់ទៅដល់ពួកអ្នកដឹកនាំជាពិសេសក្រុមគ្រួសារលោកហ៊ុនសែនជាជាងដោយសារអីរោងចក្រទាំងអស់សុទ្ធតែមានភាគហ៊ុនក្រុមគ្រួសារកូនចៅលោកហ៊ុនសែនជាមួយនឹងចិនជាមួយនឹងកូរ៉េជាមួយទៅអស់ហ្នឹងហើយនឹងភិកហ៊ុននៃពួកមេតាហានពួកឧត្តមសេនីយ៍ពួកអីទាំងអស់ដែលធំធំទាំងអស់ហ្នឹងអញ្ចឹងនៅពេលដែលយកអញ្ចឹងឯងបានជាពេលដែលបងប្អូនរងគ្រោះពួកហ្នឹងដោះអត់ចេញទេដោយសារតែភិកហ៊ុនគឺសុទ្ធតែភិកហ៊ុនពួកមេទាំងអស់ហ្នឹងហើយតែពួកមេទាំងអស់ហ្នឹងមិនឲ្យដោះចេញតើយ៉ាងម៉េចប្រាក់ខែបងប្អូននៅតែទាបអញ្ចឹងដោយសារអីដោយសារត្រូវពួកមេតបពួកឧត្តមសេនីយ៍ពួកកូនចៅលោកហ៊ុនសែនទាំងអស់នឹងត្រូវការយកប្រាក់ចំណេញទាំងអស់ចូលកប៉ៅរបស់ខ្លួនគេចង់ឲ្យបងប្អូនរស់តិចតួចទៅដើម្បីអីដើម្បីឲ្យបងប្អូនសំណុកចែកទទួលយកអំណោយទៅឲ្យបងប្អូនភ្លេចបងប្អូនដឹងគុណគេបងប្អូនធម្មតាតែកាលណាយើងក្រគេឲ្យអំណោយតិចតួចគឺប្រកាសជាសមាជិកភ្លេចអស់ការឈឺចាប់ទាំងបាល់ម៉ានភ្លេចអស់ដឹងគុណគេអោបកសោបគេថើបគេទៅទៀតអ្នកឃើញទេនឹងជាចំណុចដែលយើងត្រូវដឹងថាគេកំពុងតែធ្វើបាបយើងគេកំពុងតែធ្វើបាបយើងហើយនៅពេលដែលអន្តរជាតិ
đã pun do pun pi rương ca nom tầm này nhí cứ bật cọt nè bà bọt ngôn tập đoàn bụi nụ vì bụi bụi nụ hai cứ chỉ nè trâu khát và giỏi thùng nở bê đá ọt do pun cứ cao sập bằng buôn phía rồi bụi nụ màn chấm nhanh dạng cọc cọc chấm chạy mùi phía rồi ở bóng ôn thức định tôi nó hộp thức nó ruột thức thế thế nở bê kì do pun cứ tạ cao nà tầm lệ phạc khai bóng ôn cứ bóng ôn tỏ vá chấm kì trọc khát đối với những nét đặc khác thôm cứ buộc nét đặc non và tỷ sọt khái buộc đom sơn nấy buộc con trao là hồn sán còn cù sa bạc buộc hồn sán thì chắc bạn biết đấy bạc bỏ đó bom phun vào má này bom phun phun hộp đánh tôi tập vào phần nắng cứ với xóm đối tha thọp cả hai anh chăng xóm cầm vô trở lòng tha ở quay đây cả nãy bạn sang câu chuyện phứ cả đôi chia ông đã chết để kỳ trọng tới chui sọc mày đi thà chỉ cả phải chăng phò phải giỏi bóng ôn chỉ cả phải chăng phò phải giỏi chết ở to tại sao cứ cần nặng bạn phải chỉ chun cam phải chỉ khô sna ác của sọ khô sna ác cái tết nhé làm bay do chấm nánh do bóng ôn phơi chỉ chấm nạp khăm áng chẳng khơi thế về đại kỳ sọc sọ bài về đại kỳ mười chấm ra ơn về đại kỳ bán lôi bán cả chồ chấm nánh cọc đó bóng ôn trong này chỉ chấm nạp khăm áng từ bệnh như hồ như một ngày ping ping nơi không rung chát đuôn sầm lọp rọp rồi nhé để xả khoát oxygen khoát ca thưa ca nghĩa đời hơi nơi cái họ thật khăn cẩn nát màu phong ấy phong sầm lọp ping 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 cao bóng ổn từng ốc này về tình yêu khuyên ca dọc chật tổng đại khuyên ca tình nia rạp rong trong cuộc sức được bảo bóng ổn khuyên ca tình nia rạp rong nó không cái họ thật sọc cầm áo phim sầm cúng đối với này kinh khuyên thế bao xa tại cái nắp bạc phải trang không bằng phải thừa ca hai ban chia cả đấy bò sò sò nó không có xuống ca nghi ở bom pol lúc không sáng sau này giá này tám đồng năng máu cứ tha chập thì ngày thì mùi đó ngày thì phẩm an đập buồn đập trầm khai mùi đi khai mẹ cả khai mộng đi cứ để thừa ca nó bò sò sò tụi ta phải tiến ập man chụp thế cứ trâu tại rung trăm thôi chẳng mấy phê để bom pol cam mà co ban sầm ra hay nè khác chỉ biết miền tây buôn tàu sầm rào câu nông tàu ao đầm nâng tàu lục hôn sản chỉ bằng toàn là bay ao chạy lôi chạy cả vẫn lôi nâng lôi mà bị nát lôi ruột nè lôi bò sò sò nâng ngày lôi được bò sòn sọc sòng cung nâng ngày còn tai thì mất cái đã tha lôi được bò lục hôn sản khơi mình lắm thì lục hôn sản có tháo tiệm chẳng còn vô tận lôi chết vô tận đầm này chết tới lúc tới vô kênh chầm nay là bay pháo bây giờ đi mai là bò cọt tại là hốt màu được chưa nè chứ khơi tha បោកប្រាស់កម្មកបោកប្រាស់វិជាប្រដ្ឋខ្មែរដល់ពេលហើយចោទថាគណៈបកសង្គ្រោះជាតិទៅធ្វើចលនាជាតិហេតុអីបានជាលោកថាក់ស៊ីនមិនធ្វើពីខុសគ្នានៅក្នុងប្រទេសសៀមសពថ្ងៃអ្វីក៏បាត់តែគេធ្វើរដ្ឋប្រហារមែនប៉ុន្តែគេមិនបង្ហូរឈាមហើយសេដ្ឋកិច្ចរបស់គេមានដំណើរការល្អគេអត់ទៅសុំជំនួយពីបរទេសទេហើយគេធ្វើឲ្យប្រជាប្រដ្ឋខ្មែរប្រជាប្រដ្ឋគេគឺថារស់នៅមានជីវភាពថ្លៃថ្នូរត្រឹមត្រូវ ហើយគេគេគោរពអង្គព្រះមហាក្សត្រគេត្រឹមត្រូវគេគោរពសិទ្ធិរបស់ប្រជាពលរដ្ឋគេត្រឹមត្រូវណាយើងមើលនៅស្រុកសៀមតើវាខុសគ្នាជាមួយស្រុកខ្មែរប៉ុណ្ណាដូច្នេះលោកថាក់ស៊ីនគាត់មិនចាំបាច់ទៅធ្វើការប្រឆាំងតវ៉ាទេបើសិនជាការដឹកនាំគិតគូរផលប្រយោជន៍ជាតិតើសៀមដែលបាត់ដីមួយចំអាមដែរទេតើមានប្រទេសណាមួយដែលហ៊ានទៅយកដីសៀមមួយចំអាមទេដែលយកដែនសមុទ្រសៀមមួយចំអាមទេហើយតើសៀមដែល ទៅបំផ្លាញផលប្រយោជន៍ប្រទេសខ្លួនឯងផលប្រយោជន៍ជាតិខ្លួនឯងដែរទេដែរគម្រាមដូររបបដែរគម្រាមព្រះមហាក្សត្រដូចនៅក្នុងប្រទេសកម្ពុជាដែរទេដោយអ្វីដែលលោកហ៊ុនសែនធ្វើដែរទេវាអត់មានអញ្ចឹងលោកថាក់ស៊ីនគាត់មិនចាំបាច់ទៅរកជំនួយពីបរទេសណាមកទេណាមិនចាំបាច់ទេហើយម្យ៉ាងទៀតរដ្ឋាភិបាលសៀមដែលដឹកនាំថាដោយពួកយោធានឹងមែនប៉ុន្តែគេមានភាពឆ្លាតវៃខ្ញុំសូមជម្រាបឲ្យច្បាស់ទៅសៀមគឺមានភាពឆ
tăng vì môn sông kềm thực tiết xiêm cho lòng vui tập vì pro xiêm kỳ kết hợp với giáo triệt kê triệt thống là về đại chụp pon chôn máu kê bầm rái bầm rô khôn tam rồi biết chụp pon làm bay không ao chụp pon đắc anh ăn được cung là kê là về đại barang chôn máu kê thui tam rồi biết barang là về đại angle chôn máu kê thui tam rồi biết angle chẳng vấn đề là bảo kê miên mê đắc non đang của cái kết với giáo triệt triệt thống kê ao vấn đề kê ruột thoát âm phí ca chi chọn hai phần to một tiết là về đại đắc non cào cào một tiết phơi tới bắt tai miên rót phải ha chỉ tràn lương tràn xa chôn chết mà rồi đong hai cái đấy
ប៉ុន្តែរដ្ឋប្រហាររបស់គេរដ្ឋប្រហាររបស់គេមិនដែលបំផ្លាញជាតិគេម្ដងណាតតសោះគេមានតែរីចម្រើនណាជាតិរបស់គេមានតែរីចម្រើនជាតិគេមិនដែលបាត់ដីម្ដងគេមានតែយកដីខ្មែរបានឃើញទេជាតិគេមិនដែលអាប់អោតកិត្តិយសទេគេមានតែរីចគេមានតែមានកិត្តិយសនៅក្នុងពិភពលោកហើយមានដឹកនាំរបស់គេសពថ្ងៃទៀតលោកប្រយុទ្ធចាស់ឧចាដែលលោកឈៀមយាបធ្លាប់ជេរបន្តិចអូសម្បើមណាប៉ុន្តែពេលប្រយុទ្ធចាស់ឧចាចូលទៅស្រុកខ្មែរអោបលោកហ៊ុនសែនចាប់លោកហ៊ុនសែនចាប់ដៃលោកហ៊ុនសែនលោកឈៀមយាបស្ងាត់មាត់អឈឹងកាលពីជំនាន់ស្អីរឿងទំនាស់នៅព្រះវិហារអូលោកឈៀមយាបនោះសម្បើមដៃជាងគេអូស្រែកជេរសិតតែលោកឯងខ្លាំងមកវាយជាមួយខ្ញុំអញ្ចឹងចុះឥឡូវលោកចាស់ឧចាទៅដល់ស្រុកខ្មែរមិនលោកឈៀមយាបផ្លាប់ក្បាលបណ្ឌិតរត់បាត់ទៅណាទៅដូច្នេះបណ្ឌិតរត់នឹងបុកគេស្លាប់ហើយរត់បាត់អញ្ចឹងឃើញទេថាលោកចាស់ឧចាគាត់ឆ្លាតណាស់គាត់ទៅចាប់ដៃជាមួយអាមេរិកកាំងគាត់ចាប់ដៃមួយលោកសេរីឃើញទេគេឆ្លាតគេមិនមែនដោយលោកហ៊ុនសែនដឹកនាំរបៀបនឹងគឺថាបំផ្លាញផលប្រយោជន៍ខ្មែរមែនទេទៅចាប់ដៃជាមួយយួនចាប់ដៃជាមួយចិនសម្បីតែយួនខ្លួនឯងដែលជាមេចវាយរបស់លោកហ៊ុនសែនក៏គេទៅចាប់ដៃជាមួយអាមេរិកកាំងដែរដើម្បីផលប្រយោជន៍ប្រទេសជាតិរបស់គេការពៀតដែនកោះដែនទឹករបស់គេពីមហាយក្សចិនណាកុំឲ្យមហាយក្សចិនលេបត្បាក់បានដូច្នេះគេរកកលែងល្អអញ្ចឹងគេរកមេដឹកនាំគេរកភាពឆ្លាតវៃនៃមេដឹកនាំរបស់គេគេរកប្រទេសណាដែលមានសក្តានុពលអញ្ចឹងចុះលោកហ៊ុនសែនវិញណាធ្វើការបំផ្លាញគណៈបកប្រឆាំងរំលោភច្បាប់ធ្ងន់ធ្ងរបំផ្លាញផលប្រយោជន៍ជាតិលុបទឹកលុបដីឲ្យបរទេសបដ ாய் ឲ្យបរទេសនៅណែនស្រុកណាហើយឲ្យមករួមដូចថ្ងៃមុនអញ្ចឹងឃើញបុណ្យសមុទ្រនៅខេត្តកែបឲ្យមករួមតាមទំនើងចិត្តបំផ្លាញប្រពៃណីវប្បធម៌ខ្មែរអស់រលីងរបៀបហ្នឹងឲ្យគេឃើញពេញពិភពលោកទឹកដីហ្នឹងទឹកដីខ្មែរមែនប៉ុន្តែយួនគ្រប់គ្រងអស់ទៅហើយហ្នឹងចង់មករួមតាមចិត្តគ្មានខ្វល់គ្មានខ្វល់ពីអារម្មណ៍របស់ប្រជាពលរដ្ឋខ្មែរផងហ្នឹងពីព្រោះមានលោកហ៊ុនសែនចាំការពីផលប្រយោជន៍ឲ្យគេតាមទំនើងចិត្តរបស់គេនៅក្នុងប្រទេសកម្ពុជាទៅហើយដូច្នេះយើងឃើញថាលោកហ៊ុនសែនធ្វើរបៀបហ្នឹងបានជាគណៈបកសង្គ្រោះជាតិមិនអាចឈរអប់ដៃទុកឲ្យលោកហ៊ុនសែនបំផ្លាញខ្មែរបាននោះទេទុកឲ្យលោកហ៊ុនសែនបំផ្លាញវាសនាខ្មែរនាំខ្មែរចុះនរោចនាំខ្មែរចុះជ្រុះធ្លាក់ជ្រុះរបៀបហ្នឹងទេដូច្នេះហើយគឺគណៈបកសង្គ្រោះជាតិត្រូវតែប្រឹងប្រែងធ្វើយ៉ាងម៉េចរកមិត្តល្អល្អពីបរទេសមានសហគមន៍អន្តរជាតិអង្គការសហប្រជាជាតិអាមេរិកអឺរ៉ុបអូស្ត្រាលីអីជាដើមទាំងអស់នេះដើម្បីមកសង្គ្រោះខ្មែរសង្គ្រោះខ្មែរដូច្នេះសូមប្រជាពលរដ្ឋខ្មែរកុំយល់ច្រឡំថាអ្វីដែលលោកហ៊ុនសែនធ្វើគឺជារឿងល្អជារឿងស្រឡាញ់ប្រជាពលរដ្ឋជារឿងស្រឡាញ់កម្មករឥឡូវជាក់ស្ដែងឃើញហើយតើអបកម្មករទៅចែកសូមសម្បត្តិដល់កម្មករប៉ុន្តែចាំបានទេខែធ្នូនេះចុងឆ្នាំ2013ដើមឆ្នាំ2014លោកហ៊ុនសែនសម្លាប់កម្មករអស់មិនតិចអ្នកទេហើយលោកហ៊ុនសែននិយាយច្បាស់ផ្ទាល់មាត់ណាស្ដាយណាស់ដោយមិនបានសម្លាប់ពួកវាឲ្យអស់ឃើញទេដូច្នេះយើងឃើញទេបាត់ដៃគាត់ប្រឡាក់ឈាមដៃគាត់ប្រឡាក់ឈាមគឺឈាមជាប់នឹងដៃគំនិតគាត់ខួរក្បាលគាត់ពោពេញទៅដោយឈាមក្រហមឆ្អិនឆ្អៅសម្លាប់ជាប់តែមាត់ជាប់តែនៅក្នុងចិត្តដូច្នេះមេដឹកនាំរបៀបនេះមិនមែនជាមេដឹកនាំដែលបងប្អូនត្រូវអោបត្រូវថើបនោះទេណាហើយលុយដែលគាត់ចែកសូមបញ្ជាក់ច្បាស់គឺជាលុយជាតិជាលុយដែលគាត់ប្រព្រឹត្តនៅអំពើពុករលួយបំផ្លាញជាតិបំផ្លាញទ្រព្យសម្បត្តិជាតិជាច្រើនដូច្នេះមានរឿងអីដែលយើងត្រូវអរគុណហើយត្រូវទៅអោបថើបមនុស្សរបៀបនេះហើយយើងទៅយល់ច្រឡំថាគាត់ស្រឡាញ់យើងពិតប្រាកដយើងឃើញទេចាំបានទេឈាមហូរដាបពេញខ្លួនពេញផ្លូវណាខ្ញុំជាសាក់សីរស់ខ្ញុំបានទៅមើលដល់ឃើញដល់ផ្ទាល់នៅវែងស្រេងខ្ញុំបានទៅឃើញដល់ផ្ទាល់គឺអំណោយអធមណាស់គេបាញ់សម្លាប់ដោយសត្វដោយធៀបនឹងហើយជាស្នាដៃដឹកនាំរបស់លោកហ៊ុនសែនហើយគាត់ស្រែកទៅទៀតថាស្ដាយណាស់សម្លាប់មិនអស់តែឃើញទេដូច្នេះអ្វីដែលគាត់ធ្វើគឺជាការខ្លែងបន្លំហើយនៅក្នុងអង្គប្រជុំផ្ទៃក្នុងរបស់គាត់បានបញ្ជាក់ច្បាស់ហើយបងប្អូនគួរតែស្ដាប់ហើយគួរតែភ្ញាក់រលឹកគួរតែភ្ញាក់រលឹកគាត់ថាគាត់ខំធ្វើនឹងគឺដើម្បីបំរែពណ៌កម្មករមិនអោយប្រឆាំងគាត់ទៀតដើម្បីឲ្យកម្មករនឹងវង្វេងកម្មករនឹងឆ្លក់ហើយកម្មករនឹងបែរទៅជាបន្តគ្រប់គ្រងគាត់ដឹកនាំប្រទេសតទៅមុខទៀតហើយគាត់បំផ្លាញគណៈបកសង្គ្រោះជាតិពីព្រោះគាត់ដឹងខ្លួនថាគាត់ចាញ់គណៈបកសង្គ្រោះជាតិណាដូច្នេះបើមិនបំផ្លាញតាន់ពេលវេលាទេចប់ហើយបំបែកគណៈបកសង្គ្រោះជាតិជា2ជា3បំណែកដូចហ្វុនសាន
បំបែកលោកសំរិនស៊ីលោកកឹមសុខាពីគ្នាអត់បានដូច្នេះត្រូវធ្វើយ៉ាងម៉េចត្រូវតែធ្វើឲ្យរលាយតែម្ដងទៅអញ្ចឹងខ្ញុំចង់បញ្ជាក់ជូនទៅដល់អ្នកគ្រប់គ្រងអ្នកស្រឡាញ់សមាជិកសមាជិកាសកម្មជនរបស់គណៈបក្សសង្គ្រោះជាតិផងដែរសូមគុំបន្តអារឿងបញ្ហាបន្តិចបន្តួចណាមកខាងកាន់ជើងលោកកឹមសុខាមកខាងកាន់ជើងលោកសំរងស៊ីហើយចេះតែមានរឿងនេះរឿងនោះអីឈប់ទៅលោកហ៊ុនសែនបំផ្លាញយើងប្រព័ន្ធនេះយើងគួរដឹងខ្លួនហើយបំផ្លាញយើងប្រព័ន្ធនេះយើងគួរដឹងខ្លួនគឺបំបែកលោកសំរងស៊ីលោកកឹមសុខាមិនបានកំទេចគណៈបក្សសង្គ្រោះជាតិយើងខ្លួនឯងកុំកំទេចខ្លួនឯងអស់សោះយើងខ្លួនឯងត្រូវតែរឹងមាំត្រូវតែនៅជាមួយលោកទាំងពីរត្រូវតែបង្រួបបង្រួមលោកទាំងពីរនឹងឲ្យរឹងមាំតទៅមុខទៀតពីព្រោះគណៈបក្សសង្គ្រោះជាតិគឺជាកែវភ្នែកគឺជាច្រមុះគឺជាត្រចៀកគឺជាបេះដូងគឺជាក្តីសង្ឃឹមដួងព្រលឹងរបស់ប្រជាពលរដ្ឋខ្មែរណាទូទាំងប្រទេសកម្ពុជាហើយបើសិនជាមេដឹកនាំទាំងពីរនេះបន្តការរួបរួមស្រឡាញ់គ្នាយកចិត្តទុកដាក់តម្កល់ផលប្រយោជន៍ជាតិជាធំហើយយើងទាំងអស់គ្នារួមកម្លាំងគ្នាឲ្យបានរឹងមាំនោះគឺប្រកបណាស់យើងនឹងនាំជោគជ័យទៅដល់ប្រទេសកម្ពុជាដូច្នេះអ្វីដែលខ្ញុំចង់បញ្ជាក់ថ្ងៃនេះគឺការកែប្រែរដ្ឋធម្មនុញ្ញគឺបានច្បាស់ហើយគឺបំណងដើម្បីពង្រឹងអំណាចផ្ដាច់ការរបស់ខ្លួនណាហើយធ្វើយ៉ាងម៉េចឲ្យរំលាយនៅរចនាសម្ព័ន្ធការដឹកនាំនៃបកប្រឆាំងហើយអាចនឹងថាដាក់បកប្រឆាំងនឹងជាឧទាហរណ៍ទៅទៀតណាមិនឲ្យប្រឆាំងទាំងក្នុងប្រទេសនិងមិនឲ្យប្រឆាំងទាំងក្រៅប្រទេសនេះហើយគឺជាការរំលោភធ្ងន់ធ្ងរចំពោះរដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជាគឺជាការបំផ្លាញជាតិយ៉ាងច្បាស់លាស់គឺជាការបំផ្លាញនូវច្បាប់ប្រព័ន្ធច្បាប់នៅក្នុងប្រទេសកម្ពុជាយ៉ាងច្បាស់លាស់ដូច្នេះលោកហ៊ុនសែនមិនមែនជាមេដឹកនាំល្អនោះទេគឺជាមេដឹកនាំផ្ដាច់ការហើយមេដឹកនាំផ្ដាច់ការទោះបីជាតោបកសោបខ្លួនក៏ដោយសូមបងប្អូនពិចារណាគឺនៅតែវេទនីនៅតែតោកយ៉ាគ្មានចំណុចណាមួយដែលយើងអាចសង្ឃឹមបាននោះទេទាល់តែមានការផ្លាស់ប្ដូរដូច្នេះសូមឲ្យបងប្អូនទាំងអស់គ្នាធ្វើការគិតពិចារណាឲ្យបានម៉ត់ចត់សូមអរគុណសូមជម្រាបលា